ស្ងាត់ស្ងាត់អ្នកនាងខ្ញុំទំលាយថាខ្លួនជំពាក់គេជាង500,000 ដុល្លារតារាកំប្លែងល្បីឈ្មោះប្រចាំប្រទេសមួយរូបគឺអ្នកនាងសេរីសុកាន់ដាហើយអ្នកនាងខ្ញុំបានប្រកាសថាខ្លួនខ្សែធននិងជំពាក់គេជាង500,000 ដុល្លារហើយគ្មានលទ្ធភាពសងបំណុលគេនោះឡើយតារាកំប្លែងរូបនេះបានធ្វើដំណើរមកសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើពាក្យបណ្ដឹងមួយថានាងបានខ្សែធនហើយនិងសូមអង្វរដល់ម្ចាស់បំណុលទាំងអស់ពញាពេលឲ្យអ្នកនាងដើម្បីរកប្រាក់សងបំណុលទាំងនោះវិញក្នុងនោះដែរតារាកំប្លែងរូបនេះក៏បានប្រាប់ពីមូលហេតុខ្ចីលុយតាមអនឡាញពីក្រុមហ៊ុនចិនរហូតធ្វើឲ្យការខ្លាយជាដើមបំណុលវាន់កមិនអាចដោះស្រាយបានអ្នកនាងខ្ញុំបានរៀបរាប់ថាដោយសារតែមិនអាចដោះបំណុលគេតាមកាលកំណត់ទើបអ្នកនាងសម្រេចចិត្តខ្ចីលុយពីក្រុមហ៊ុនចិនទោះបីការប្រាក់ខ្ពស់ក៏ដោយធ្វើយ៉ាងណាឲ្យតែបានដោះស្រាយមួយគ្រាសិនបំណុលដែលអ្នកនាងខ្ញុំខ្ចីតាមអនឡាញត្រូវបានអ្នកនាងទម្លាយឲ្យដឹងថាក្រុមហ៊ុនខ្លះខ្ចីបាន6,000 ដុល្លារចំណែកឯការប្រាក់មានរហូតដល់3,000 ដុល្លារឯណោះហើយប្រសិនបើមិនសងនោះទេគេគម្រាមបង្ហោះវីដេអូនិងយកថ្នាំបាញ់មុខផ្ទះស្រែកលូឡានៅមុខផ្ទះជាជាមិនខានតើអ្នកនាងខ្ញុំជំពាក់លុយក្រុមហ៊ុនជាង10ក្រុមហ៊ុនឯណោះបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានតកតងនឹងតារាកំប្លែងបាទគឺអ្នកនាងស្រីសុកាន់ដាហើយអ្នកនាងខ្ញុំអញ្ចឹងប្រិយមិត្តអាចទស្សនាវីដេអូទាំងស្រុងតែម្ដងបាទហើយកុំភ្លេចជួយចុចពាក្យថាជាវ Subscribe Like និង Share បាទជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីថ្មីពី Channel Total HD សូមអរគុណអ្វីដែលខ្ញុំមកលើកនេះខ្ញុំមកសុំវរដល់ម្ចាស់បំណុលទាំងអស់ខ្ញុំទុកពេលទុកឱកាសផ្ដល់ពេលផ្ដល់ឱកាសឲ្យខ្ញុំបានទៅរកស៊ីសងគាត់រំលោះតាមសមត្ថភាពរបស់ខ្ញុំតាមលទ្ធភាពរបស់ខ្ញុំរហូតដល់អស់បំណុលនឹងហើយសូមបងប្អូនម្ចាស់បំណុលទាំងអស់ដែលមានការប្រាក់ឈប់យកការប្រាក់ខ្ញុំទៀតទៅព្រោះខ្ញុំសរុបទឹកប្រាក់ទាំងអស់ដែលខ្ញុំជំពាក់រហូត3ឆ្នាំដែលខ្ញុំទ្រាំគ្រោះមកនេះសរុបទាំងអស់ទាំងមានបំណុលផ្ទះបំណុលឡានបំណុលសពគ្រប់ទាំងអស់គឺ572,000 ដុល្លារបង់ការប្រាក់ក្នុងមួយខែគឺត្រូវចំណាយអស់40,000ជាងលោកដល់ខ្ញុំអស់ពីខ្លួនខ្ញុំរេងរៃត្រូវគេផោរូបត្រូវចិនគំរាមកំហែងអញ្ចឹងខ្ញុំអស់ហើយហើយលើកចុងក្រោយរបស់ខ្ញុំដែលខ្ញុំលើកដៃសុំទៅបំណុលម្ចាស់បំណុលទាំងអស់សូមអនុគ្រោះសូមអនុគ្រោះឲ្យខ្ញុំបានហូបស៊ីចិញ្ចឹមបានហូបស៊ីចិញ្ចឹមកូនកូនខ្ញុំហើយនឹងរកស៊ីដោះបំណុលដល់បងប្អូនទាំងអស់វិញព្រោះរយៈពេលដែលខ្ញុំមានបញ្ហា3ឆ្នាំមកនេះខ្ញុំអស់ពីខ្លួនខ្ញុំអស់ដើមអស់ចុងអស់សពបែបយ៉ាងរហូតដល់ខ្ញុំឈានដល់ខ្ញុំដើមមកទទួលស្គាល់នៅសាលាដំបងដែលខ្លួនឯងហើយបើសិនជាបងប្អូនម្ចាស់បំណុលទាំងអស់មិនសិនជាបងប្អូនម្ចាស់បំណុលទាំងអស់បានឃើញសូមទុកពេលខ្ញុំដោះស្រាយHehehehe